ដើម្បីកុំឲ្យបងប្អូននៅទំរង់ចាំយូរបងប្អូនខ្លះគាត់ចុះខេត្តចុងសប្តាហ៍នេះពេលដែលគាត់មកវិញគឺគាត់អាចលាងនៅផ្ទះបានដោយខ្លួនឯងអញ្ចឹងណាបើសិនជាមានការប្រឡាក់ខ្លាំងទៅលើបាតជាពិសេសគឺដីក្រហមហើយនិងដីឥដ្ឋអញ្ចឹងណាបងប្អូនហើយសម្រាប់ការលាងបាតនេះផងដែរគឺខ្ញុំប្រើហ្វូមប្រភេទជំនួសដីអញ្ចឹងណាខ្ញុំដាក់3កម្រិតសម្រាប់លាយមកកំប៉ុងចំនួនទឹក1លីត្រហ្នឹងហើយខ្ញុំដាក់ហ្វមអាឡូងមួយកម្របកំប៉ុងណាខាងយើងពុតគង់ណាដោយសារយើងដាក់ហ្វមអាឡូងទៅកុំឲ្យហ្វមជំនួសដីហ្នឹងវារាវវាហូរលឿនពេកអញ្ចឹងណាបងប្អូនហើយខ្ញុំជឿថាបងប្អូនយើងភាគច្រើនគឺគាត់មកពីខេត្តលាងឡានខ្លួនឯងមិនទៅខេត្តក៏ដោយគឺគាត់លាងតែលើទឹកថ្នាំពីខាងពីលើអញ្ចឹងណាអញ្ចឹងអ្វីដែលពិសេសខ្លាំងគេគឺបាតឡានដោយសារតែវាប៉ះផ្ទាល់នៅនឹងខ្នល់នៅនឹងដីអញ្ចឹងបងប្អូនអូខេសូមបងប្អូនទៅមើលលទ្ធផលទាំងអស់គ្នាបន្ទាប់ពីយើងបាញ់ជំរុះដីបាតឡានរបស់យើងរួចឲ្យសាប៊ូជំរុះដីដែលគ្រប់គ្រងពីខាងយើងណាហើយអញ្ចឹងបងប្អូនមើលទៅគឺបងប្អូនគិតថាមិនដែរហើយពេញចិត្តអត់ប៉ុណ្នេះបើពីខ្ញុំគិតថាដូចទៅក្រាស់ឲ្យគេលាង detail ដូចគ្នាអញ្ចឹងសូមតាមដានដើម្បីបានតិចនិចល្អៗបន្តទៀត